អរុនសួស្តីបងប្អូននិងបងប្អូនមិត្តភ័ក្តិជាទីស្រឡាញ់រាប់អានទាំងអស់គ្នាហ្នឹងហើយបងប្អូនណាមានចំណាប់អារម្មណ៍ក្នុងការទៅហ្នឹងហើយសួស្តីបាទសួស្តីបាទសួស្តីហ្នឹងហើយស្តីបងគិរីបាទហ្នឹងហើយអេកម្មវិធីអ្វីនឹងអត់មានកម្មវិធីអ្វីបងបាទចង់បបួលបងប្អូនមិត្តភ័ក្តិដែលនៅក្នុង Facebook ហ្នឹងដែលគាត់មានចំណាប់អារម្មណ៍ចង់ទៅទស្សនាទស្សនកិច្ចនៅប្រទេសថៃជាមួយខ្ញុំដែលអត់បើថាចង់ទៅក៏តាក់ទងមកខ្ញុំបានដើម្បីឲ្យថាដឹងថាកសិកម្មស្រុកគេហើយនិងស្រុកយើងមានលក្ខណៈខុសគ្នាប៉ុណ្ណាហ្នឹងហើយអាចទំនាក់ទំនងមកបានចង់ទៅទស្សនកិច្ចនៅប្រទេសថៃបានសួស្តីបានសួស្តីបងនៅកម្ពុជាហ្នឹងហើយរីទេបងប្អូនមិត្តភក្តិទាំងអស់ដែលគាត់ពេញចិត្តនឹងចំណាប់អារម្មណ៍ចំពោះរូបខ្ញុំបានហ្នឹងហើយចែសុខសប្បាយទេនៅដំណាក់កៃហ្នឹងហើយបងប្អូននៅក្នុង Facebook ទាំងអស់គាត់ចង់ទៅលេងកំសាន្តនៅប្រទេសថៃទេការផលិតពូជការចំបកងបែបបច្ចេកទេសហើយនឹងបែបធម្មជាតិបងប្អូនអាចទៅលេងបានជាមួយខ្ញុំបាទផ្ទាល់តែម្ដងពីប្រវត្តិនៃការសិក្សារឿងបង្កងហ្នឹងហើយក៏សប្បាយចិត្តមែនទែនដែលបងប្អូនតាមដានខ្ញុំហើយដែលបានជួយ like share page កសិដ្ឋានចិញ្ចឹមបង្កងនៅគៀបរហោមបាត់ដំបងបាទកសិដ្ឋានចាំមនស្រែស្បាទសុស្ដីបាទសុខសប្បាយបាទខ្ញុំសុខសប្បាយទេតែរឿងផ្ដាសាយហ្នឹងហើយចង់បបួលបងប្អូនគាត់មានចំណាប់អារម្មណ៍ក្នុងការចង់បាននៅចំណេះដឹងបំពេញបន្ថែមនៅប្រទេសគេបាទពីម៉ាឡេឬក៏ថៃហ្នឹងហើយបាទសុស្ដីបាទបងសុកលីសុស្ដីហ្នឹងហើយគេចង់និយាយរួមចង់មានគ្នាឬបងប្អូនហ្នឹងណាតែគាត់ចង់ទៅសិក្សាបន្តនៅប្រទេសថៃបាទអំពីការចាំបកងការបកាត់ពួយបកងយើងបកាត់ពួយបកងអូស្ត្រាលីដោយត្រង់ខ្ញុំចង់រៀនទៅចាំបកងដែរបងអូខេអាចមកបានមករៀនបានហ្នឹងហើយអរគុណមែនទែនក្នុងចំណាប់អារម្មណ៍ក្នុងការចំណាប់អារម្មណ៍ចង់ចាំបកងណានិយាយរួមទៅយើងធ្វើយ៉ាងណាក៏ដោយឲ្យថាការចាំបកងរបស់យើងកុំបញ្ចុះឬក៏ទម្លាក់តម្លៃដោយសារនិយាយរួមមាន business អ្វីមួយពេលថា business ដឹងតែវាជាសង្គ្រាមហ្នឹងហើយ
តែបងប្អូនខ្លះមួយចំនួនគាត់ភ័យខ្លាចរឿងតម្លៃបកងដោយសារបងប្អូនមួយចំនួនដែលគាត់ជួបពូជបកងមកចាយចាយហើយគាត់បញ្ចុះតម្លៃកាន់តែថោកទៅថោកទៅហ្នឹងហើយគាត់ខ្លះគាត់ភ័យព្រួយបារម្ភគាត់លែងចង់ចាំបកងទៀតដោយសារតែការបញ្ចុះតម្លៃរបស់បងប្អូនដោយសារអ្នកសុស្ដីបងថាខ្ញុំក្រំអូខេបាទត្រៀមសួរកំពុងធំបងសុខសប្បាយទេបាទចុងខែមកក្រាបខ្ញុំនឹងយកបង្កងខាងបងកូនចាំហើយព្រោះខ្ញុំបានគ្រប់គ្រងទឹកបានហើយអូខេញ៉ឹងឲ្យជួយត្រេកអរផងបានគ្រប់គ្រងទឹកបានសំខាន់បំផុតគឺយើងគ្រប់គ្រងទឹកនឹងឯងបាទខ្ញុំសុខសប្បាយទេរបស់ខ្ញុំអត់តាន់ឃើញមានពងសោះបងករណីវាមានច្រើនយ៉ាងណាដោយសារសេតនភាពឥឡូវហ្នឹងភិកច្រើនគឺសេតនភាពតែសេតនភាពរឿងតិចខ្លាំងក្រោម23បើមិនដូច្នេះយើងដាក់ទឹកក្រោមយីរុំអត់តែក្រោម3ទឹកអញ្ចឹងវាមានបញ្ហាអត់ងាយពងទេបើមិនដូច្នេះយើងដាក់ក្នុងអាង7ទឹកទៅអាហ្នឹងអូខេអាហ្នឹងអាចបានពងច្រើនក្នុងស្រះក៏ដូចគ្នាដែរបើស្រះយើងទឹកវល់វល់អត់សូវល្អក៏មិនអាចពងដែរហ្នឹងហើយបងគិរីទៅអត់តោះតែខ្ញុំនៅឆ្ងាយណាស់បងនៅភ្នំពេញអូភ្នំពេញអត់ឆ្ងាយទេបាទមករៀនបានយ៉ាបានមករៀនហ្នឹងហើយធីនធីននៅអេទេនៅណាចេះផ្លេចរះនៅដឹងនៅអេពោសាត់ហើយបឹងខ្នាហ្នឹងហើយយ៉ាងណាណៃឯបកងបាទហេឡូសុស្ដីហ្នឹងហើយអរគុណបងប្អូនដែលគាត់ហ្នឹងហើយដែលគាត់យកបកងពីណាក៏ដោយអញ្ចឹងយើងត្រូវតែអាប់ដេតចំណេះដឹងរៀងៗខ្លួនបើចំពោះខ្ញុំវិញខ្ញុំរៀនពីសេតពីកសិកម្មនៅប្រទេសថៃអញ្ចឹងខ្ញុំទៅអាប់ដេតក៏នៅប្រទេសថៃហើយនៅម៉ាឡេតិចតួចហ្នឹងហើយដោយសារកត្តាបងប្អូនប្រជាពលរដ្ឋនៅស្រុកខ្មែរអញ្ចឹងគាត់អាប់ដេតតែបងប្អូនណាដែលគាត់យកមកលក់តែប៉ុណ្ណោះអញ្ចឹងទៅវាអត់សូវច្បាស់លាស់ក្នុងការធ្វើទឹកហ្នឹងហើយគាត់អត់សូវបានយល់ពីកត្តាដែលបង្កងត្រូវការរងថ្ងៃហ្នឹងតោះតើយើងដឹងថាបង្កងអញ្ចឹងវាត្រូវការអីគេខ្លះបាទសុស្ដីណារងបាទសុស្ដីហ្នឹងហើយហ្នឹងហើយបងប្អូនមួយចំនួនខ្លះក៏តតាន់ដឹងពីតម្រូវការបកងគិតចិត្តថាចង់ចាំចង់ចាំចង់ចាំចាំតែមួយមុខតែក៏អាចបានគិតពីផលវិបាកនៃបកងនិយាយបានលឺតិចមើលមកពីអឺហ្នឹងហើយមកពីគូទូរស័ព្ទវានៅក្នុងនោះក្នុងប្រអប់ចឹងទៅវាអត់មានអីកាន់ទូរស័ព្ទក៏ដាក់នៅនឹងតុកហ្នឹងដាក់នឹងអាស្កុតហ្នឹងទៅវាបិទសលេងអត់ឲ្យលឺនិយាយខ្លាំងដែរបាទសុស្ដីហ្នឹងហើយមានបងប្អូនណាដែលចង់ទៅអាប់ដេតនៅប្រទេសគេដែលនៅក្នុងសាលាតែម្ដងណាបងប្អូនអាចមកអាប់ដេតបានបាទហ្នឹងហើយមិននៅស្រុកខ្មែរយើងទៅថៃព្រោះអីរាល់ថ្ងៃខ្ញុំឃើញចំណូលនៃបង្កងមកពីបរទេសច្រើនពេកហើយការផលិតក៏វាតិចបំផុតហ្នឹងហើយមានបងប្អូនខ្លះក៏ចូលចិត្តឡង់សេ
យកបកងពីណាពីណីមកគាត់ដាក់ចូលស្រះទៅគាត់បូមមកវិញបាទឡងសេះលក់ទៅហ្នឹងហើយវាចំនួនច្រើនដែលខ្ញុំបានឃើញទាំងបង្កងជាច្រើនបង្កងក្នុងស្រុកវាមានតិចបំផុតណាតិចតើតមានតែ100% មានត្រឹមតែ 1% យ៉ាងច្រើនបំផុតតែម្ដងហ្នឹងហើយចុងសប្ដាហ៍នេះទៅរៀនទៀតហើយលោកគ្រូនៅផ្ទះអត់ហ្នឹងហើយគាត់ថាទៅអាប់ដេតពីចំណេះដឹងនៅប្រទេសថៃបន្តអញ្ចឹងណាហើយក៏ឈៀងរត់ទិញអីវ៉ាវ៉ាន់ហើយម្យ៉ាងទៀតបងប្អូនដែលចង់បានឧបករណ៍សម្រាប់ការចិញ្ចឹមបង្កងគ្រប់យ៉ាងគ្រប់ប្រភេទសម្រាប់បង្កង Red Glow មួយនេះណាបងប្អូនអាចតាក់ទងខ្ញុំបាត់ផ្ទាល់មកបាទខ្ញុំបាត់ចាំប្រាប់លេខទូរស័ព្ទឯងហើយក៏បើកមើលនៅក្នុងប្រវត្តិនៅក្នុងនឹងក៏បានដែរបើខ្ញុំប្រាប់ទៅគាត់ call មករំខានច្រើនមែនទែនចឹងរាល់ថ្ងៃរាល់តែពេលគេញ៉ាំសើបានផងហ្នឹងហ្នឹងក៏រវល់មែនទែនដែរហ្នឹងហើយបងប្អូនណាដែលគាត់ទេចង់បានឧបករណ៍ពីផ្សេងដើម្បីយកទៅលក់បន្តបានហ្នឹងហើយយ៉ាស្រីយ៉ាងណាយណីហើយសុខសប្បាយទេហ្នឹងហើយខ្ញុំចង់ឲ្យបងប្អូនមួយមុនខ្លះដែលគាត់ចង់ដឹងចង់ចេះដើម្បីយល់ដឹងពីបង្កងនៅស្រុកគេធ្វើបែបណាហើយគេផលិតបែបណាហើយពេលខ្លះគេនាំចូលមកប្រទេសយើងគេផលិតដោយវិធីណាដើម្បីឲ្យបងប្អូនដឹងយើងអូនណាហ្នឹងហើយអរគុណច្រើនបាទបាទបញ្ហារាល់ថ្ងៃនេះដោយការនាំចូលនេះយើងអត់ដឹងថាបង្កងវាមកប្រភេទបែបណាទេយើងចិត្តតែឮតាមតែគេដែរតហ្នឹងបាទទិញបង្កងថោកបាទតម្លៃធូរថ្លៃតែយើងអត់ដឹងពីប្រវត្តិបង្កងហ្នឹងតែគេឲ្យចំណីប្រភេទណាប្រូតេអ៊ីនប្រមាណអញ្ចឹងទៅពួកយើងយកមិនចាំមកចិត្តតែមានបញ្ហារៀងៗខ្លួនបើសិនជាយើងបងប្អូនយើងនៅក្នុងបណ្ដាញ Facebook ហ្នឹងយើងអាចទៅរួមគ្នាធ្វើការងារមួយហ្នឹងដើម្បីឲ្យវាមានអីគេថាគុណភាពហ៎សម្បាចិត្តមែនតើមានបងប្អូនខ្លះក៏ថាគិតតែពីផលិតអត្តបានផលិតផលមកព្រោះអីបងប្អូនប្រជាពលរដ្ឋស្រុកខ្មែរយើងក៏មិនគិតពីរឿងគុណភាពទេអ្នកខ្លះក៏និយាយចឹងក៏ប៉ុន្តែខ្ញុំយល់ពីបងប្អូនមនុស្សទាំង10ក៏គិតខុសទាំង10គ្នានឹងដែរតែបងច័ន្ទសម្បត្តិយ៉ាងណាយ៉ាងណីសុខសប្បាយទេខ្ញុំក៏ឲ្យលេខទូរស័ព្ទមានអ្នកតាក់ទងទៅដែរអត់ចំពោះអ្នកដើមពេញអញ្ចឹងបងច័ន្ទសម្បត្តិខ្ញុំគ្រប់គ្រងបងមែនតែនតែបងធ្វើទៅនិយាយរួមរបស់មានគុណភាពផលិតផលល្អហ្នឹងហើយតែផលិតបានខ្លួនឯងយកលក់ខ្លួនឯងហ្នឹងហើយខ្ញុំចង់និយាយប្រាប់ពីបងប្អូនទាំងអស់គ្នាឲ្យដឹងថាការចិញ្ចឹមបង្កងបើសិនជាយើងគិតតែពីផលិតក៏ប៉ុន្តែគុណភាពអត់មានក៏វាពិបាកដែរដល់អ្នកប្រើប្រាស់ខ្លះអញ្ចឹងខ្ញុំមិននិយាយទូទៅទេតែបងប្អូនខ្លះគាត់ចូលចិត្តនិយាយអំពីផលិតផលធ្វើយ៉ាងណាឲ្យបានផលិតផលឲ្យបានចំណូលចូលបាទហ្នឹងជារឿងផ្សេងតែគំនិតរបស់ខ្ញុំផ្ទាល់នេះខ្ញុំចូលចិត្តរបស់ណាដែលមានគុណភាពតែប៉ុណ្្នឹងឯងបាទដល់ពេលគុណភាពយើងប្រើប្រាស់ក៏យើងក៏មានគុណភាពទៅតាមនឹងដែរបងជួយប្រាប់ពីយកកូនបន្តិចមក
ួយបងជួយប្រាប់ពីរបៀបបង្កាត់យកកូនបន្តិចមកបើសិនជាចង់ដឹងពីបង្កាត់បង្កាត់តើយើងមករៀនដោយផ្ទាល់សិនណាខ្ញុំអត់មានថាអឺខ្ញុំត្រូវតែប្រាប់តាមនឹងខ្ញុំអត់មានពេលនឹងប្រាប់តាមនឹងទេខ្ញុំតែខ្ញុំចង់ណែនាំបងប្អូនមួយចំនួនដែលនៅក្នុងមិត្តភ័ក្ដិក្នុង Facebook ហ្នឹងឲ្យគាត់ទៅសិក្សាអាប់ដេតវិជ្ជាគុណបាទនៅស្រុកគេនៅម៉ាឡេនិងនៅថៃប្រយថៃវិញក្រោយម៉ាឡេក្រោយម៉ាឡេរយៈពេលតែប្រហែលឆ្នាំទេតែ3ឆ្នាំទេហ្នឹងហើយបងបងឆៃអេកហ្នឹងហើយអរគុណបងបងបង្កងខ្ញុំយកមកពីក្រោយនៅតែងប់1មូលហេតុអីបងចាំជួយប្រាប់ផងអូខេមូលហេតុងប់ហ្នឹងខ្ញុំអត់ទាន់ហ៊ាននិយាយទេព្រោះអីនិយាយទៅក៏វារៀងប៉ះពាល់ដល់អ្នកដតីខ្លះខ្លះដែរអូខេអើបេះដូងលោកគ្រូច្រើនអូហូអរគុណអរគុណហ្នឹងហើយនៅយ៉ាងណាយ៉ាងណីហើយអ្នកនៅពោធិ៍សាត់ហ្នឹងហើយខ្ញុំសប្បាយចិត្តមែនទែនដែលបងប្អូនជួយចុច like ចុច share ណាបាទយូមីហ្នឹងហើយសុខសប្បាយទេហ្នឹងហើយខ្ញុំសប្បាយចិត្តមែនទែនដែលបងប្អូនដែលគាត់ចូលចិត្តគិតពីគុណភាពហ្នឹងហើយបងប្អូនខ្លះមួយចំនួនដែលគាត់មករៀនផ្ទាល់ហ្នឹងក៏និយាយពីគំនិតរឿងខ្លួនដែរបាទបងប្អូនខ្លះក៏គាត់សួរពីអីការចាំប្រកងចំណាយដើមអស់ប៉ុន្មានខ្ញុំក៏មិនចង់ហ៊ានឆ្លើយទេដល់ពេលឥឡូវខ្ញុំឆ្លើយនៅក្នុង live ឥឡូវខ្ញុំអត់ឆ្លើយខ្ញុំបកស្រាយសូម្បីតែខ្លួនខ្ញុំផ្ទាល់ខ្ញុំដឹងថាខ្ញុំចាំកូនប្រពន្ធកូនខ្ញុំដឹងអស់លុយប្រមាណតាំងពីបានគ្នាមកចុះត្រឹមប្រកងទៀតសត្វមានជីវិតខ្ញុំមិនដឹងនិយាយថាម៉េចទេបាទព្រោះលោកចែករំលែកអេចែករំលែកដោយមិនកាត់ថ្លៃសានស្រឡាញ់អ្នកគ្រូបាទអរគុណហ្នឹងហើយក៏អរគុណមែនទែនខ្ញុំក៏អរគុណច្រើនមែនទែនក្នុងការ live share ណាអរគុណយកមកមុនពងច្រើនហើយបងអូខេហ្នឹងហើយបងបញ្ហាដូចបងឃើញស្រាប់ហើយពេលខ្លះទៅយកទៅត្រូវដោយសារកត្តាដែលការបន្សាំរបស់ប្រកងដល់ពេលប្រកងខ្លះអត់បន្សាំអញ្ចឹងវាអាចងាប់ច្រើនអត់ពងបាទហ្នឹងហើយដូចបងអេឆាយអញ្ចឹងគាត់យកទៅដបងហ្នឹងគឺពងច្រើនហ្នឹងហើយកត្តាអីកត្តាដោយសារប្រកងនៅក្នុងស្រុកបងយកនៅខេត្តកំពង់ឆ្នាំងហើយនឹងនៅកំពង់ស្ពឺនេះខ្ញុំចែកពីគាត់មកហ្នឹងបាទហើយបងប្អូនខ្លះគាត់យកទៅអត់ពងបាទវាមានមូលហេតុហ្នឹងឯងកត្តាចំណៃបាទសំខាន់បំផុតណាបើសិនជាយើងឲ្យតែចំណៃចំណៃយើងទិញចំណៃមិនដឹងថាចំណៃមកពីណាចំណៃមិនមានប្រភេទចំណៃច្រើនមែនតើយើងដឹងហើយខ្ញុំក៏បានប្រាប់រឿយៗមកដែរថាប្រកងវាត្រូវការប្រូតេអ៊ីនមិនលើសពី 7% ទេតែបើសិនជាបងប្អូនឲ្យលើសពី 7% អញ្ចឹងវាមានបញ្ហាផ្សេងគាត់តែឧទាហរណ៍ស្ដាប់ទេដល់ពេលឲ្យលើអញ្ចឹងទៅវាសុខវិធមលឿននេះវាកាត់បន្ថយអាយុការរស់ហេវាកាត់បន្ថយអ្នកពោសັດខែ1លោកគ្រូចាំទឹកបីពូចឲ្យផងគ្រូប្រហែល100គីឡូអរគុណច្រើនហ្នឹងហើយស្រាប់ខ្ញុំជីកហើយបងអូខេហ្នឹងហើយជីកហើយយើងផ្ញើពីទឹកពីអីឲ្យមើលផងទៅការរៀបចំបែបណា
ចឹងយើងកុំបខំអីខ្ញុំក៏ធ្លាប់រៀបចំឲ្យគេដែរមានចំពោះអ្នកនៅកំពង់ឆ្នាំងដែរបញ្ហាទី1ខ្ញុំរៀបចំឲ្យពួកគាត់ហើយគាត់អត់យកអើកុំនិយាយពីរឿងអតីតអីវានាំទៅឈឺចាប់ឯងវាសំខាន់បំផុតណាការរៀបចំស្រះពីផ្សេងគឺវាត្រូវតែប្រើពេលវេលាទាំងអស់ហ្នឹងយើងជីកហើយយើងអាចស្តុកទុកវាចុកទុកចោលសិនដើម្បីមើលទឹកយើងថាទឹកវាប្រែប្រួលអត់បងប្អូនដឹងហើយពេលដែលទឹកចូលហូរចូលស្រះយើងថ្មីថ្មីវាប្រែប្រួលឯងក្នុងចន្លោះពេល1អាទិត្យទៅ2អាទិត្យមែនទេត្រាំតែងប់ស្មៅអស់អីអស់មែនទេអានឹងសម្រាប់ដេធម្មជាតិណាអញ្ចឹងបើអាចទៅរួចបងប្អូនដែលធ្វើស្រះហើយយើងធ្វើចិត្តឲ្យត្រជាក់បាទដើម្បីមើលថាទឹកយើងវាប្រែប្រួលទៅបែបណាប្រកងយើងអាចទៅនៅបានអត់យើងក៏អាងឡើយថាអញធ្វើស្រះហើយធ្វើទឹកតាមត្រូវត្រូវទៅយកកងដាក់ភ្លាមឥឡូវនឹងបន្តចាប់ហូបពេលចូលឆ្នាំពេលភ្ជុំអីទៅអញ្ចឹងកុំតន់អាបខំយើងធ្វើតាមដំណើរមួយមួយអញ្ចឹងបានវាអត់ខូចខាតតាមកពិតបេះដូងខ្ញុំរាល់ថ្ងៃខ្ញុំចង់ឲ្យបងប្អូនធ្វើធ្វើទៅកុំឲ្យខូចខាតបាទយើងកំពុងតែក្រផងដល់ពេលយើងកាន់យកពូជមកងាប់អស់ទៀតបើសិនជាយើងមានដើមទុនឬការងារផ្សេងនឹងអត់អីទេតែបើសិនជាយើងអត់មានផងនឹងយើងគិតតែពីទិញពូជទិញពូជបាទទិញមកពូជងាប់អ្នកខ្លះទៅចិត្តនិយាយរូបអារម្មណ៍បុគ្គលខុសខុសគ្នាទាំងអស់អ្នកខ្លះទៅថាអញទិញក៏ដឹងតែទិញមកទោះបីងាប់ 50% ក៏អញព្រមដែរឲ្យថាអញបានសាក់របងឲ្យថាញ់បានចាំហ្នឹងហើយបុគ្គលខ្លះក៏គាត់អញ្ចឹងអញ្ចឹងខ្ញុំជ្រើសរើសតែបុគ្គលណាដែលគាត់ចង់ចិញ្ចឹមបាទទុកចិត្តហើយនឹងចិត្តតែតិចយើងធ្វើអ្វីក៏ដោយខ្ញុំនឹងទិញពូជបងអូខេអត់អីទេបាទហ្នឹងហើយអរគុណហ្នឹងហើយបងជួយសែម្នាក់មួយមកដើម្បីឲ្យដឹងថាបងប្អូនណាដែលគាត់ចង់ទៅសិក្សាទៅរៀននៅថៃបន្តទៅអាប់ដេតអាប់ដេតចំណេះដឹងថាតើគេប្រកាសពូជបែបណាបាទហើយគេដាក់ចំណីប្រភេទណាដើម្បីនាំចេញបាទឬក៏គេចិញ្ចឹមនៅក្នុងស្រុកអញ្ចឹងឲ្យយើងដឹងដល់គ្នាអញ្ចឹងយើងដឹងទៅយើងអាចមកចោះចាយគំនិតទិញរៀងខ្លួនថាតើយើងគួរជ្រើសរើសពូជមកពីខាងណា